នេះគឺតាក់ទងទៅនឹងរជ្ជកាល20ឆ្នាំរបស់លីសៀនឡុងជានាយករដ្ឋមន្ត្រីសង្ហបុរីឈានដល់ទីបញ្ចប់គឺរជ្ជកាល20ឆ្នាំរបស់លោកលីសៀនឡុងដែលក្នុងនាមជានាយករដ្ឋមន្ត្រីរបស់សង្ហបុរីឈានដល់ទីបញ្ចប់នៅយប់ថ្ងៃពុធនេះហើយដោយលោកនឹងចុះចេញហើយប្រគល់តំណែងនេះជាផ្លូវការទៅឲ្យលោកលីរ៉ែនវងដែលជាអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីហិរញ្ញវត្ថុដើម្បីដឹកនាំប្រទេសជាតិបន្តចាប់តាំងពីខ្លាយជាប្រទេសឯករាជ្យនៅក្នុងឆ្នាំ1965មកសង្ហបុរីមាននាយករដ្ឋមន្ត្រីតែ3រូបប៉ុណ្ណោះហើយនាយករដ្ឋមន្ត្រីទាំង3រូបនោះគឺសុទ្ធតែមកពីគណៈបកសកម្មភាពប្រជាជនដែលហៅកាត់ថា PAP ដែលកំពុងតែកាន់អំណាចនាយករដ្ឋមន្ត្រីទី1ប្រទេសនេះគឺលោកលីខ្វាន់យូដែលជាឪពុករបស់លោកលីសៀនឡុងនិងជាបុគ្គលដែលត្រូវបានគេចាត់ទុកថាជាស្ថាបនិកនៃប្រទេសសង្ហបុរីទំនើបដោយដឹកនាំប្រទេសបានរយៈពេល25ឆ្នាំក្រុមអ្នកវិភាគក៏បានលើកឡើងទៀតថាការផ្លាស់ប្ដូរលើកនេះបង្ហាញអំពីការវិវត្តនៅក្នុងភាពជាអ្នកដឹកនាំនយោបាយរបស់ប្រទេសសង្ហបុរីដោយមានការដើរងាកចេញពីស្រមោលនៃគ្រួសារត្រកូលីដែលធ្លាប់ត្រួសត្រាយផ្លូវឲ្យសង្ហបុរីរុងរឿងដល់សព្វថ្ងៃទោះបីជាលោកលីសៀនឡុងនឹងបន្តនៅក្នុងគណៈរដ្ឋមន្ត្រីក្នុងនាមជារដ្ឋមន្ត្រីជាន់ខ្ពស់ក៏ដោយកាលពីចុងសប្តាហ៍នៅក្នុងបទសម្ភាសន៍ចុងក្រោយរបស់លោកក្នុងនាមជានាយករដ្ឋមន្ត្រីជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកលោកលីសៀនឡុងបានថ្លែងអំណរគុណទៅដល់ប្រជាជនសង្ហបុរីសម្រាប់ការគាំទ្រឥតងាករេនាពេលកន្លងមកលោកក៏បានបន្សល់នៅសម្លេងមាសបែបនេះថាខ្ញុំមិនបានព្យាយាមរត់ឲ្យលឿនជាងអ្នកផ្សេងទេខ្ញុំបានព្យាយាមនាំមនុស្សគ្រប់គ្នាឲ្យរត់ជាមួយខ្ញុំហើយខ្ញុំគិតថាយើងពិតជាទទួលបានជោគជ័យខ្លះៗលោកក៏បានបន្ថែមទៀតថាលោកបានព្យាយាមធ្វើតាមវិធីរបស់ខ្លួនក្នុងរបៀបផ្សេងពីឪពុករបស់លោកនឹងអ្នកកាន់តំណែងមុនលោកគឺលោកហុងឈុកតុងហើយក៏សូមបញ្ជាក់ផងដែរថាលោកលីសៀនឡុងបានចូលប្រឡូកក្នុងនយោបាយនៅឆ្នាំ1984ខណៈដែលឪពុករបស់លោកកាន់អំណាចនៅឡើយហើយលោកក៏បានឡើងឋានៈមកនៅក្រោមនាយករដ្ឋមន្ត្រីទី2របស់សង្ហបុរីគឺលោកហ្គោឈុកតុងមុនពេលឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនៅក្នុងឆ្នាំ2004ក្នុងរយៈពេល20ឆ្នាំមកនេះគឺលោកបានដឹកនាំសេដ្ឋកិច្ចសង្ហបុរីឲ្យរីកចម្រើនទ្វេដងហើយតាមពិតលោកក្រុងនឹងលាឈប់តាំងពីឆ្នាំ2022មកម្លេះដើម្បីគ្រប់គ្រងឲ្យលោកលូរ៉ែនហ្វុងជាមេដឹកនាំក្រុមចំនួនទី4 4G Team សម្រាប់បក PAP ពេលដែលលោកឈានចូលដល់អាយុ70ឆ្នាំនៅពេលនោះក៏ប៉ុន្តែផែនការលាឈប់របស់លោកក៏ត្រូវបានរំខានដោយសារតែមេរោគ COVID-19 រាតត្បាតទើបលោកសម្រេចបន្តដឹកនាំប្រទេសដើម្បីហែលឆ្លងវិបត្តិដ៏ធំមួយនេះសិនទម្រាំដល់ពេលវេលាសមរម្យដែលនឹងអាចលាឈប់បាននៅក្នុងថ្ងៃពុធនេះចា៎អរគុណយើងចាញ់ពីព័ត៌មានអន្តរជាតិមួយនេះងាកទៅចាប់អារម្មណ៍មួយរឿងទៀតគឺទាក់ទងទៅនឹងលោកពូទីននឹងជួបលោកស៊ីជិនពីងនៅប៉េកាំងខណៈដែលពិភពលោកកំពុងតែជួបវិបត្តិជាសកល
មេដឹកនាំប្រទេសចិនគឺលោកស៊ីឈិនពីងនិងស្វាគមន៍លោកវ្លាឌីមៀពូទីននៅឯទីក្រុងប៉េកាំងក្នុងថ្ងៃប្រហ័សស្អែកនេះសម្រាប់ដំណើរទស្សនកិច្ចលើកទី2របស់ប្រធានាធិបតីវ្លាឌីមៀពូទីនរុស្ស៊ីរុកនេះក្នុងរយៈពេលមិនដល់1ឆ្នាំផងទេខណៈដែលពិភពលោកកំពុងតែសម្លឹងមើលអំពីជំហរអាមេរិកក្នុងនាមជាបងធំពិភពលោកនោះចំណុចនេះដែរក៏ត្រូវបានគេមើលឃើញថាជាសញ្ញានៃការរួមដៃគ្នារបស់ក្រុមប្រទេសកុម្មុយនីចំពេលកំពុងមានភាពតានតឹងជាសកលខណៈដែលអាមេរិកកំពុងតែរងការរិះគន់ជំវិញចំនួនរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដែលកំពុងតែធ្វើឲ្យពលរដ្ឋប៉ាឡេស្ទីនរងទុក្ខវេទនានៅកាហ្សានិងស្របពេលដែលរុស្ស៊ីកំពុងតែទទួលបានជោគជ័យកាន់តែច្រើនឡើងនៅអ៊ុយក្រែននោះលោកពូទីននឹងមកដល់ប្រទេសចិនត្រឹមតែមួយសប្តាហ៍ទៀតប៉ុណ្ណោះបន្ទាប់ពីចូលកាន់តំណែងជាថ្មីដោយបន្តដឹកនាំរុស្ស៊ីដល់ឆ្នាំ2030ចំនួននេះទៀតក៏មានការលេចមានឡើងខណៈដែលសល់តែប៉ុន្មានខែទៀតប៉ុណ្ណោះអាមេរិកនឹងដល់ពេលវេលារៀបចំការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីហើយក្រុមអ្នកវិភាគក៏បានលើកឡើងថារឿងសំខាន់ដែលមេដឹកនាំទាំងពីរត្រូវពិភាក្សាគ្នាគ្មានអ្វីសំខាន់ជាងរឿងរកវិធីធ្វើយ៉ាងណាដើម្បីកុំឲ្យអាមេរិកបានដៃបន្តធ្វើជាបងធំពិភពលោកបន្តទៀតនោះឡើយពលគឺឆ្លៀតនៅក្នុងឱកាសទាន់ពេលដែលអាមេរិកកំពុងតែរងការរិះគន់ខ្លាំងជុំវិញរឿងគាំទ្រអ៊ីស្រាអែលក្នុងសង្គ្រាមនៅកាហ្សាមួយនេះអរគុណនាងខ្ញុំបញ្ចប់ព័ត៌មានអន្តរជាតិដែលជម្រាបជូនទាំងពីររឿងនឹងត្រឹមប៉ុណ្ណឹងប្រកុលភារៈបន្តទៅលោកប្រយុទ្ធវិញចា៎បាទអរគុណច្រើនកញ្ញាចលៀបលោកលោកស្រីកញ្ញាជាទីគោរពសម្រាប់ព័ត៌មានអន្តរជាតិជាបន្តនេះបាទគឺខ្មាន់កំភ្លើងបាញ់សម្លាប់មន្ត្រីពន្ធនាគារ2នាក់រំដោះអ្នកទោសផ្អើលប្រទេសបារាំងតែម្ដងខ្មាន់កំភ្លើងធ្វើសកម្មភាពវាយប្រហារបាញ់សម្លាប់មន្ត្រីពន្ធនាគារអស់ចំនួន2នាក់រំដោះអ្នកទោសបានសម្រេចរហូតធ្វើឲ្យផ្អើលប្រទេសបារាំងបាទយោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ថាអ្នកទោសដែលមានឈ្មោះថា Mohammed Amra ដែលមានរហស្សនាមថា Roy កំពុងតែត្រូវបានបញ្ជូនត្រឡប់ពីតុលាការបាទពីតុលាការទៅកាន់ពន្ធនាគារនៅក្នុងទីក្រុង Rouen នាភាគខាងជើងប្រទេសបារាំងវិញក្រោយបើកសវនកម្មរួចរាល់ដោយមានមន្ត្រីពន្ធនាគារ5នាក់អមដំណើរនៅពេលនោះគឺស្រាប់តែមានរថយន្តមួយគ្រឿងបាទបានបើកមកបុករថយន្តពន្ធនាគារនៅកន្លែងបញ្ចុះបងប្រាក់ហើយបន្ទាប់មកគឺមានកំភ្លើងបាទមានខ្មាន់កំភ្លើងបានចេញមកបាញ់ប្រហារលើរជនពន្ធនាគាររហូតបណ្ដាលឲ្យមន្ត្រីពន្ធនាគារ2នាក់បានបាត់បង់ជីវិតនិង3នាក់ផ្សេងទៀតបានរងរបួសកាលពីថ្ងៃអង្គារកន្លងមកឥឡូវនេះគឺយុទ្ធនាការតាមប្រម៉ាញ់បានឈានដល់ថ្ងៃទី2ហើយនៅក្នុងថ្ងៃពុធនេះនៅក្នុងនោះគឺមានមន្ត្រីពន្ធនាគារក៏ជាមន្ត្រីនគរបាលរាប់រយនាក់គឺត្រូវបានដាក់ពង្រាយនិងបាននឹងមានការឆែកឆេរនៅគ្រប់ទីតាំងសំខាន់សំខាន់ទាំងអស់លោកប្រធានតំណាងម៉ានូអែលម៉ាក្រុងលោកបានមានប្រសាសន៍ថាអ្វីៗគ្រប់យ៉ាងគឺត្រូវបានធ្វើឡើងដើម្បីតាមស្វែងរកឧក្រិដ្ឋជនរីឯរដ្ឋអាជ្ញាទីក្រុងប៉ារីសបានលើកឡើងថាក្រុមខ្មាន់កំភ្លើងទំនងជាប្រើប្រាស់រថយន្ត2គ្រឿងដើម្បីធ្វើសកម្មភាពរំដោះអាមរ៉ាតើអាមរ៉ាគឺជាណាមានជាខ្មាន់កំភ្លើងប្រថុយជីវិតមករំដោះជននេះបើតាមសេចក្តីរាយការណ៍បានបញ្ជាក់ថាអាមរ៉ាគឺជាអាមរ៉ានេះគឺមានទំនាក់ទំនងជាមួយនឹងក្រុមមេបងធំដែលមានជាប់ពន្ធនាគារបាទដែលជាប់ពន្ធនាគារនឹងគ្រឿងញៀននៅក្នុងទីក្រុងម៉ាក់សៃកាលពីបាទពាក់ព័ន្ធទៅនឹងគ្រឿងញៀននៅក្នុងទីក្រុងម៉ាក់សៃហើយកាលពីថ្ងៃទី10ឧសភាជននេះគឺមានអាយុប្រហែលជា30ឆ្នាំបាទត្រូវបានផ្តន្ទាទោសពីបទចោរកម្មហើយក៏ត្រូវបានអញ្ញាធម៌នៅក្នុងទីក្រុងម៉ាក់សៃចាប់ប្រកាន់ពីបទចាប់កម្រិតរហូតបណ្ដាលឲ្យមានមនុស្សស្លាប់ផងដែរបាទ
អរគុណច្រើនលោកលោកស្រីកញ្ញាជាទីគោរពសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះគឺថាញាក់សាច់បាទប្រព័ន្ធអាវុធមីស៊ីលយុទ្ធសាស្ត្រកូរ៉េខាងជើងគឺមានច្រើនណាស់ញាក់សាច់ទូរទស្សន៍រដ្ឋកូរ៉េខាងជើងគឺ KRT បានបង្ហាញនៅថ្ងៃពុធនេះឲ្យឃើញពីប្រព័ន្ធអាវុធមីស៊ីលយុទ្ធសាស្ត្រយ៉ាងច្រើនសន្ធឹកសន្ធាប់របស់កូរ៉េខាងជើងដោយមានមេដឹកនាំគីមចុងអ៊ុនចុះត្រួតពិនិត្យដោយផ្ទាល់តែម្ដងទូរទស្សន៍ KRT បានរាយការណ៍បន្តថាលោកគីមចុងអ៊ុនបានសម្ដែងការពេញចិត្តចំពោះការផលិតប្រព័ន្ធមីស៊ីលនៅក្នុងឆមាសទី1នៃឆ្នាំនេះហើយបានសង្កត់ធ្ងន់ថាវាមានសារៈសំខាន់ណាស់នៅក្នុងការអនុវត្តផែនការប្រតិកម្មយុទ្ធានៅឆ្នាំនេះដោយមានប្រសាសន៍ថាវានឹងនាំមកនូវរបកកំហើញនៅក្នុងការត្រៀមលក្ខណៈយុទ្ធាសម្រាប់សង្គ្រាមប្រព័ន្ធផ្សព្វផ្សាយនេះបានបន្តទៀតថាឧបករណ៍បាញ់កាំជ្រួចដែលផលិតនៅក្នុងឆមាសទី1នៃឆ្នាំនេះនឹងទៅដំឡើងនៅអង្គភាពវាយប្រហារខាងលិចដែលទទួលបន្ទុកបេសកកម្មបាទវាយប្រហារដ៏សំខាន់កាលពីសប្តាហ៍មុនលោកគឹមជឹងអ៊ុនក៏បានចោះនៅត្រួតពិនិត្យបាទប្រព័ន្ធអាវុធកាំភ្លើងធំរបស់ខ្លួននិងបានចូលរួមការបាញ់ការសាឡបងអាវុធបែបនេះផងដែរបាទ